tôm sạch tôm anh ơi sao để tông mà sao? Lên bôi gì? Để bài, rửa bài thôi. สัตว์ชีพจ้ะสัตว์ชีพเป็นโต
ហ្នឹងបានតាเด็กตรงหมดเลยสักเลยเรียนអានេះទៅទៅពីខាងព្រៃចំណោមឃុំចំណោមស្រុកអង្គរបរិខេត្តបន្ទាយមានជ័យខែទី24ខែតុលាឆ្នាំ2022
អ្នកមកទិញត្រីដល់កន្លែងនោះបងប្អូនអូយោដែរអត្រីនេះអូសតែតោះអត្រីនេះមកលោមកនេះធ្វើហើយនឹង2000ដែរបាទខោយព្រួយកន្លះអូចាំ2000អាហ្នឹងក៏2000ស្វាច់ទៅចាចាអាពិនពីខោយពិនកាត់ហើយមកនេះពិនកាត់ហើយមកស្ពិនកាត់ហើយខោនេះនោះមិនដោះដោះដែរមានអីទៀតអូតិចប្រហែលក៏តិចដែរមកខាងពីខាងក៏តិចតិចចាស់ទៅតាមទៅឃើញស្ពិននៅធ្វើឲ្យចោលដល់នោះលោស្ពិនមកឃើញយកមកលក់នេះខ្លាំងត្រីព្រៃទីណោមហើយមានច្រោះគុកសាตัวเอาไปจะต้องหลบเป็น30 กิโล ตามครับนี่จะไปเจอแฟนที่ไปเจอ1ก็เจอ130 เด้อ1 70ចំបាត់ទៅស្ពិនអស់មកទៅខាងនេះចង់មានអត់ក៏អូចុះនេះកញ្ចោះមេកញ្ចោះស្មាត្រីឆ្លាំងទៅកញ្ចោះទៅអូយអាំងអត់ផ្លែមហើយដែរចំស្អាតអស់អត់ត្រូវសោះจอกเหรอนี่นะครับ
ត្រឹបតក់មួយមិនញ៉ាំតែឆក់មិនដឹងឆក់ត្រឹបតក់ឃើញនៅលើមិនចានោះចាយងនេះនៅលើហ្នឹងបាញ់ខ្ញុំលើឆ្លោះតែតាមតែម្ចាស់ដឹងដែរបាទអើយឆក់ដឹងដែរបាទអឺតួតែរកមួយហើយខ្ញុំក៏ដែរគេបាត់ហើយកូនខ្មែងទេមុនចាប់បានត្រឹកតក់ពីរហ៎តែទឹកស្រ ாய் ចាប់បានត្រឹកតក់ពីរវាឡើងហ៎បាទវាឡើងវាឡើងលើដីអាឡើងលើនោះនេះរហូតតិចតិចរហូតតិចឡើងលើដីអត់ងុយទឹកទេណែ
ឃើញត្រីពួកលោតចាប់ចាប់បានទេចាប់បានទេអូគាត់ចាប់បានខ្លាំងហើយចង់ទឹកបានចាប់ចាប់បាញ់ខ្លាំងមួយថ្ងៃចាប់បាញ់ហ៎គុំវិញទៅឯត្រីពួកចាប់បានចាប់បានដែរអត់ចាប់បានហើយនាងឲ្យហេចាញ់ពីមុខលុតទឹកគួចទៅប៉ុណ្ណាប៉ុណ្ណាអេប៉ុណ្ណាទៅរត់ទៅកដោហ៎ប៉ុណ្ណាទៅកដោហ៎ប៉ុណ្ណាកដោតែងទុកវាតែដាច់ខ្លួនមិនអីតែរៀនពេលល្ងាចរៀនពេលរៀនពេលព្រឹកថ្ងៃល្ងាចលោកត្រៃក្រោមហ្នឹងអត់ឃើញត្រៃញ៉ាំអត់រឹសដាក់មួយទឹករឹសមកត្រៃនៅក្នុងដៃត្រៃយើងហ៎ដៃត្រៃនៅក្នុងបាញ់មិនដៃទេតើបងលោកទៅមកផងបានមួយដល់បានមួយអាបានមួយបានពីរដល់មកជួយមួយណាមួយកាសឿអូទឹកតោកចាញ់បានយប់ហើយយប់មកសាលងាយ
ឃើញគេបាត់ទៅគេចង់អីគេនៅពីអាទៅនៅដល់ណាគេនៅវាបណ្ដាកតូអូយ៉ាប់ទៀតនេះយ៉ាមិនមានកាហ្វេតោម៉ាក់ខ្ញុំក៏ធ្វើកតូអូនមួយដែរអឺអារីណាលេងតិចអាតូចអាទៅតែកើតហ្នឹងអារីណាក្រស្រីខ្លួនខ្លួនក្រស្រីខ្លួនក្រស្រីនេះខ្លួនក្រស្រីនេះអាចចកត្រង់ទៅនេះអាចចកនេះអាចចកចូលឯងចាប់ទៅយ៉ាងនេះវាអោគួយគួយដោះត្រៃទៅត្រង់ស្រីគួយដោះត្រៃទៅThank you.
្ងាត់អត់ដល់នេះអត់មួយ